ជំរាបសួរបងប្អូនចាតោះនៅអារម្មណ៍បងប្អូននៅអាន feedback អ្នកជំងឺដែលហូបស្រ័យខូស៊ីហើយគាត់បានសុខភាពល្អឡើងវិញអូខេនេះគឺបុគ្គលិកកានភេករបស់ខ្ញុំគាត់ផ្ញើមកឲ្យមើលនេះអរគុណសម្រាប់តែនតែនហ្នឹងឯងគាត់បានជាពីជំងឺដែលសារស្រ័យខូស៊ីហើយសុខភាពគាត់រឹងមាំណាស់កាលពីមុនគាត់ឈឺកន្លះកែតាមពេលគាត់ផ្លាកែតហើយរលាកមាត់ស្បូនគាត់ទៅពេទ្យអស់ច្រើនណាស់តែអំបត្តិទេតាំងពីប្រើស្រ័យគូស៊ីមកគាត់ជីហើយរាងកាយគាត់រឹងមាំណាស់បងគាត់ញ៉ាំអស់5កំប៉ុងអរគុណគូស៊ីដែលធ្វើអំណោយខ្ញុំជារឹងមាំជូនពរអរគុណសំណប់ចិត្តស្ដាប់គាត់និយាយខ្ញុំសំសួរគាត់បច្ចៈគាត់ថាកន្លះកែតហ្នឹងអានឹងគេហៅថាជំងឺផ្លាកែតចា៎ផ្លាកែតនេះគឺអ្នករលាកប្រផលមុខឲ្យស្អាតអូខេឥឡូវខ្ញុំក្នុងប្រម៉ូក្នុងវីដេអូនេះសូមនិយាយថាគូស៊ីសតឈុតមុខចាំវគ្គក្រោយតោះមកមើលអ្នកជំងឺផ្សេងទៀតនេះគឺបញ្ហាសាស្បែកអរគុណក្រុមក្រុមសុខធម៌ជាតិដែលយកប្រផលល្អមកសម្រាប់បងប្អូនខ្មែរក៏មានបញ្ហាសាស្បែកណាគាត់យកគូស៊ីទៅលាយជាមួយទឹកខ្មុំលាបក៏បាត់បញ្ហាសាស្បែកដែរអូខេតោះតទៅទៀតអូខេអាននេះវិញបងប្អូនក៏ថាគាត់ជាក្មេងប្រុសកើតជំងឺផ្សិតរយៈពេលយូរឆ្នាំហើយបងប្រាប់បងប្រហែលជឿទេគាត់យកសពឃើញគេឲ្យយកសារាយគូស៊ីនឹងបុកលាទឹកខ្មុំលាបទៅហើយគាត់ធ្វើតាឥឡូវគាត់ជីហើយអូខេបងប្អូនតបទៀតណានេះគឺអ្នកជំងឺឬដងបាទដែលគាត់បានហូបសារាយគូស៊ីណានេះមិនតន់ហូបឥឡូវគាត់ហូបបាន60គ្រាប់នេះគាត់ហូបបាន60គ្រាប់គឺរួញប៉ុណ្ណឹងហើយគាត់ហូបអស់6កំប៉ុងពមួយកំប៉ុងជាដាច់ណាឬដងបាទអូខេតោះបងប្អូនដល់ប្រម៉ូសិនយើងវិញណាប្រម៉ូសិនថ្ងៃ23ចាប់ប្រម៉ូសិនបងប្អូនណាថ្ងៃ23នេះចាប់ប្រម៉ូសិនហើយអញ្ចឹងបងប្អូនរួចរាល់អ្នកគ្នានៅសល់តែប្រហែលថ្ងៃទេប្រហែលថ្ងៃទៀតចាប់ប្រម៉ូសិនហើយឥឡូវនេះពេលនេះម៉ោងនេះបងប្អូនទិញគូស៊ី2កំប៉ុងនេះគឺលេខបញ្ជីការបងប្អូនណាអញ្ចឹងសូមបងប្អូនមើលរូបរាងគូស៊ីច្បាស់នេះ COSEA គូស៊ីលេងជីកាសូមបងប្អូនកុំទិញខុសហើយផលិតផលប្រេងបល័យសាច់ស្អាតរំលែកខាងខ្ពស់នេះក៏មានលេងជីកាសាប៊ូអូលីវនេះក៏មានលេងជីកាគ្រប់ផលិតផលសម្រាប់ធម្មជាតិគឺមានច្បាប់ទាំងអស់បងប្អូនណាអញ្ចឹងបងប្អូនទិញគូស៊ី2កំប៉ុងនេះ2កំប៉ុងតម្លៃ76ដុល្លារហូបបាន2ខែទៅ3ខែថែមប្រេងបល័យសាច់ស្អាត1រំលែកខាងក្បាលពោះម៉ាត់ស្វា1ថែមសាប៊ូអូលីវដុសមុខដុសខ្លួនជូនម្ដុំស្វូនេះក្លិនខ្លួនរមាស់ខ្នងខ្លាញ់មុខមុនរោបកាយលិមួយបងប្អូនណារមូមួយអាប់បានបកាយមែនតើនេះឈុត76គឺបាន4នេះបងប្អូនណាហើយនេះដល់ឈុត152អូយ152ហិតតែច្រើនជាងមុនឈុត152នេះគឺមានសារាយសមគូស៊ី4កំប៉ុងបងប្អូនណានេះ1 2 3 4 4កំប៉ុង152ដុល្លារគឺអាចហូបបាន4ខែទៅ6ខែប្រម៉ូសិនថែមច្រើនមែនតែនប្រេងបល័យសាច់ស្អាតរំលាយខ្លាញ់ក្បាលពោះម្បត្តិសង្វាប្រើសម្រាប់អ្នកតងន់ការពីម្បាយឡើងសង្វាពូកែណាថែមជូន1រីជនីស្បែកសខាត់ស្បែកសតានីតាខាត់ហើយគឺដឹងសងបងប្អូនណាចាអត់មានផលប៉ះពាល់ទេចាប្រើម៉ាត់សឡាញ់ខាត់ស្បែកសហើយបាត់សង្វាទៀតបាត់ស្នាមទៀតនេះលេងជីកាណាថែមជួបងមួយឈុតនេះ25អានេះក៏25ដែរថែមម៉ាស់សារាយព្យាបាលជ្រួញកាន់តែបិទកាន់តែសកាន់តែបិទកាន់តែបាត់ជ្រួញណាអ្នកដែលមុខជ្រួញខ្លាំងបិទ15ថ្ងៃទៅ30ថ្ងៃគឺបាត់ជ្រួញបងប្អូនណាមកប្រអប់40ដុល្លារថែមជួបង1សាប៊ូអូលីវនេះគឺ
ស្ដាច់សាប៊ូបងប្អូនណាបាត់បញ្ហាច្រើនមែនតើបញ្ហាសើស្បែកខ្លួនខ្លួនកំចាត់ខ្លាញ់មុខមុនរោលរីវូមេអាប់បងប្អូនណាថែមជួយបងប្អូន2ដុំចាអញ្ចឹងបងប្អូនទិញគូស៊ី4កំប៉ុងថែមយូលីន15មុខណារយៈពេលតែប្រហែលថ្ងៃទេថ្ងៃ23ខែ1ហ្នឹងមុនចូលឆ្នាំចិនហ្នឹងចាប់ប្រម៉ូសិនបងប្អូនណាចាប់ប្រម៉ូសិនមុនចូលឆ្នាំចិនអញ្ចឹងបងប្អូនរួនទាំងអស់គ្នាណារួនតមានប្រម៉ូសិនសម្រាប់បងប្អូនពុកម៉ែដែលមានជំងឺផ្សេងផ្សេងទៀតដូចខ្ញុំមិញខ្ញុំបរិហាញតែឬដងបាទសាស្បែកហើយនឹងជំងឺស្អីគេអាលេដៃស្បូនផ្លាកែតខ្វះបញ្ហាផ្លាកែតតែបញ្ហាដោះសាច់ពងកឈឺក្បាលហើយដៃអត់កម្លាំងសាកខ្យល់រះរដូវជពោះពេលមករដូវរោគស្ត្រីធ្លាក់សកម្រិតធ្ងន់ណាស់នេះក៏ពូកាដូចគ្នាបងប្អូនណាដុំគិសពូកាលេខ1ហើយជំងឺផ្សេងផ្សេងទៀតអញ្ចឹងបងប្អូនចាប់អារម្មណ៍សូមតេតតងអ្នកគ្នាណាចិត្តចាប់ប្រម៉ូសិនហើយអរគុណច្រើនជម្រាបលាបងប្អូន